នាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់អត្តសញ្ញាណកូនក្រមុំនៅក្នុងពិធីមង្គលការលំដាប់អភិជនមួយដែលលេចវត្តមានសុទ្ធតែថ្នាក់ដឹកនាំកំពូលកំពូលបានចូលរួមមង្គលការលំដាប់អភិជនជាន់ខ្ពស់នៅក្នុងប្រទេសកម្ពុជាកំពុងតែធ្វើឲ្យកក្រើកខ្លាំងនៅដើមឆ្នាំ2022នេះក្រោមការស្ញោចសរសើរមិនដាច់ពីមាត់ពីមហាជនគ្រប់រូបថាពិតជាអស្ចារ្យកម្របានឃើញណាស់បាត់ការរៀបចំគ្រប់បែបយ៉ាងក្នុងពិធីមង្គលការមួយនេះត្រូវបានយកចិត្តទុកដាក់និងសម្រិតសម្រាំងជាទីបំផុតហើយល្អឥតខ្ចោះមានខ្វះចន្លោះត្រង់ណានោះទេបាត់អ្វីដែលធ្វើឲ្យតាក់ទាញក្រសែភ្នែកមហាជនមិនអាចមើលរំលងបាននោះគឺការរៀបចំផ្កាតុបតែងលម្អប្រៀបដូចជាឋានសួគ៌ក្នុងចក្រវាលដ៏អស្ចារ្យប្រៀបដូចក្នុងរឿងព្រេងនិទានពោលគឺស្អាតខ្លាំងបំផុតតែម្ដងការស្រោះត្រូវបានរៀបចំឡើងយ៉ាងល្អប្រណិតរំលេចដោយក្បូរក្បាច់តុបតែងប្រកបដោយគំនិតច្នៃប្រឌិតខ្ពស់បាទយ៉ាងណាមិញអ្វីដែលកាន់តែធ្វើឲ្យមហាជនចង់ដឹងកាន់តែខ្លាំងនោះថាតើម្ចាស់ពិធីមង្គលការនោះគឺជាអ្នកណាសារព័ត៌មានមួយនៅក្នុងស្រុកគឺសារព័ត៌មានសបាយមិនបានដឹងលម្អិតយ៉ាងណានោះទេគឺដឹងតែត្រឹមថាកូនក្រមុំដ៏ស្រស់ស្អាតក្នុងពិធីមង្គលការដ៏ធំសម្បើមមួយនេះមានឈ្មោះថាបូទុមរតន៍លីប៊ុនគឺជាម្ចាស់ក្រុមហ៊ុនដេគ័រដ៏ល្បីមួយឈ្មោះថា Bliss Wedding ជឿថាលោកអ្នកប្រកាសជាធ្លាប់ឃើញមកហើយនៅទិដ្ឋភាពពិធីមង្គលការធំធំលំដាប់អភិជននៅក្នុងស្រុកខ្មែរភាគច្រើនគឺក្រោមការរៀបចំតុបតែងដោយ Bliss Wedding នេះហើយបាត់មង្គលការដ៏អធិកអធមមួយនេះត្រូវបានរៀបចំឡើងនៅអគារពាណិជ្ជកម្ម OCIC ក្រុមវត្តមានថ្នាក់ដឹកនាំប្រទេសជាច្រើនរូបបានចូលរួមជាភ្ញៀវកិត្តិយសផងដែរបាត់គេឃើញថាក្នុងនោះក៏មានវត្តមានថ្នាក់ដឹកនាំប្រទេសកម្ពុជាយើងផងដែរគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានបាត់អញ្ជើញចូលរួមទៅក្នុងពិធីមង្គលការនេះផងដែរហើយថ្នាក់ដឹកនាំក្រសួងស្ថាប័នជាច្រើនក៏ឃើញលេចវត្តមានទៅក្នុងពិធីមង្គលការមួយនេះផងដែរបាទសម្រាប់ព័ត៌មានសិល្បៈទី1នេះខ្ញុំបានសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅជួបនឹងសម្ដាប់នៅព័ត៌មានសិល្បៈទី2ជាបន្តទៀតតើតារាចម្រៀងសុខពិសីពិតជាហ៊ានសារភាពស្នេហ៍ក្នុងពេលឆាប់ៗនេះដែរឬមួយក៏យ៉ាងណាបាទស្រីស្អាតសុខពិសីដែលមានរហស្សនាមថារាជិនីសម្រស់ព្រោះតែកាន់តែគួរឲ្យគ្រឹតថ្នាញ់ទៅនោះបានព្យាយាមកិច្ចចេញពីការទទួលស្គាល់រឿងស្នេហារវាងនាងជាមួយនឹងលោកថៅកែផលិតកម្មសិនដេគឺលោកឡាយសុកចម្រើនជិត10ឆ្នាំមកហើយគណៈដែលតារារួមអាជីពដូចជាតារាចម្រៀងមាសសុកសុភាតារាចម្រៀងអោកសុគន្ធកញ្ញាតារាចម្រៀងសុគន្ធនីសានិងតារាចម្រៀងពេជ្រសុភាជាដើមនោះពួកគេខ្លះគឺមានប្តីនិងសង្សារបណ្ដើរគ្នាយ៉ាងមានសេចក្តីសុខអស់ទៅហើយនោះបាទសំណួរដែលមហាជនចង់ដឹងថាតើពេលណាទៅទើបតារាចម្រៀងសុកពិសីព្រមសារភាពស្នេហ៍លោកថៅកែសុកចម្រើនឬមួយក៏នាងអាចជ្រើសរើសផ្លូវសាងស្នេហ៍ដោយមិនបើកចំហជារៀងរហូតតារាចម្រៀងសុខពិសីធ្លាប់ប្រាប់ថានាងនៅតែផ្ដោតការងារសិល្បៈធំជាងរឿងរ៉ាវស្នេហាបើតែនាងថាឃើញមិត្តរួមអាជីពគេមានគូនាងគឺមានតែរំភើបជំនួសយ៉ាងណានាងបាននិយាយថាការកំណត់ឲ្យច្បាស់លាស់ថាថ្ងៃខែឆ្នាំណានឹងរៀបការនោះគឺមិនអាចនិយាយទុកមុនបាននោះឡើយអ្វីក៏បតាតារាចម្រៀងសុខពិសីមិនហ៊ានលាតត្រដាងរឿងរ៉ាវស្នេហាមែនប៉ុន្តែទាំងអ្នកនៅក្នុងនិងក្រៅសិល្បៈមួយចំនួនពួកគេបានចាត់ទុកថានាងជាតារាដែលមានឥទ្ធិពលជាងគេនៅក្នុងផលិតកម្ម Sunday គឺដូចគ្នាទៅនឹងតារាចម្រៀងអោកសុគន្ធកញ្ញានៅក្នុងផលិតកម្មរស្មីហងមាសដែរ
ប៉ុន្តែការមិនហ៊ានសារភាពស្នេហ៍បែបនេះបានធ្វើឲ្យតារាជប់រៀងសុខពិសីបាត់បង់ស្ទើរតែទាំងស្រុងក្នុងការបង្ហាញភាពផ្អែមល្ហែមស្នេហ៍ខណៈដែលប្រុសមានទ្រព្យកាន់តែច្រើននិងប្រជែងគ្នាដណ្ដើមបេះដូងនាងដែលពេលនោះគេជឿថាអ្នកដែលប្រឈមភ័យបុកពោះនោះគឺលោកថៅកែឡាយសុកចម្រើននេះឯងបាទទោះជាយ៉ាងណាអ្នកសិល្បៈមួយចំនួនបានលើកឡើងផ្ទុយពីនេះដោយអះអាងថាមូលហេតុដែលតារាចម្រៀងសុកពិសីនិងលោកឡាយសុកចម្រើននៅតែមិនព្រមសារភាពរឿងរ៉ាវស្នេហាមួយនេះគឺដោយសារតែអ្នកទាំងពីរគឺចិត្តមួយថ្លើមមួយនឹងគ្នាទៅវិញទៅមកការសំអាងបែបនេះព្រោះតែពួកគេយល់ថាតារាចម្រៀងសុកពិសីនៅចង់ប្រជែងទីផ្សារសិល្បៈតទៅទៀតហេតុនេះហើយដោយសារតែនាងគ្មានការបារម្ភខ្លាចរឿងរ៉ាវស្នេហាប្រែប្រួលទើបនាងនឹងថៅកែព្រមព្រៀងគ្នាពន្យាពេលការសារភាពស្នេហានិងក្រាបផ្ទឹមរៀបការដោយគ្មានដែនកំណត់នេះតារាចម្រៀងសុកពិសីត្រូវបានគេចាត់ទុកថាជាស្រីស្អាតក្នុងពិភពសិល្បៈដែលអាចនិយាយបានថាគិតមកដល់ឆ្នាំ2022នេះនៅមិនទាន់មានតារាស្រីរូបណាស៊ីដាច់សម្រស់នាងបាននោះឡើយយ៉ាងណាតារាចម្រៀងសុកពិសីក៏ធ្លាប់ឈឺក្បាលវិលមុខខ្លាំងដែរព្រោះតែនាងរងការចោទប្រកាន់ថាបានកែសម្រស់សព្វនិមិត្តជាច្រើនកន្លែងនៃរូបរាងកាយដូចជាធ្លាប់លេចលឺថានាងបានធ្វើបបោមាត់ច្រមុះដើមទ្រូងនិងការចាក់ចង្ការជាដើមប៉ុន្តែតារាចម្រៀងសុកពិសីមិនដែលទទួលស្គាល់រឿងរ៉ាវមួយនេះនោះទេតែនាងធ្លាប់វិចារថាភាពប្រែប្រួលនៃរាងកាយនាងបណ្ដាលមកពីការហាត់ប្រាណហើយនាងថែមទាំងមិនពេញចិត្តចំពោះសំណួររបស់អ្នកសារព័ត៌មានឬអ្នកណាដែលនិយាយថានាងស្អាតដោយសារតែការកែសម្ផស្សទៀតផងគួរបញ្ជាក់ផងដែរថារយៈពេល7ឆ្នាំមកហើយដែលតារាចម្រៀងសុកពិសីបានផ្អាកការច្រៀងសម្ដែងតាមបណ្ដាឆាកតន្ត្រីតាមប៉ុស្តិ៍ទូរទស្សន៍ពោលគឺតាំងពីផ្ទុះជំងឺកូវីដមកម្លេះហើយពេលនេះនាងក៏មិនអាចកំណត់ពេលឡើងឆាកដដែលដោយសារតែនាងរងចាំឲ្យជំងឺកូវីដកាន់តែថមថយជាងនេះតទៅទៀតហើយនាងនឹងវិលត្រឡប់មកច្រៀងវិញបានព្រោះដើម្បីសុវត្ថិភាពផ្ទាល់ខ្លួននិងទស្សនិកជនរបស់នាងតែគេក៏សង្កល់ឃើញថាទោះបីជាជំងឺកូវីដធ្វើឲ្យតារាចម្រៀងសុកពិសីក៏ដូចជាតារាចម្រៀងផ្សេងទៀតបាត់បង់ការច្រៀងសម្ដែងតាមឆាកធំៗនៅខេត្ត2ឆ្នាំជាប់គ្នាក្តីតែតារាចម្រៀងសុកពិសីមិនប៉ះពាល់ឬមួយក៏ប្រឈមជួបជាមួយនឹងវិបត្តិសេដ្ឋកិច្ចអ្វីនោះឡើយតារាចម្រៀងសុកពិសីបានបើកហាងតែគុជដោយចំណាយលុយអស់ជាច្រើនម៉ឺនដុល្លារហើយថ្មីៗនេះនាងទើបតែទិញរថយន្ត Land Cruiser V8ពណ៌សថ្មីសម្លាងមួយដោយប្រើស្លាកលេខជាឈ្មោះរបស់នាងទៀតផងបន្ថែមពីលើឡានដែលនាងមានស្រាប់ដូចជាឡាន Audi Range Rover និង Lexus LS 460ជាដើមគេជឿថាទាំងមុខជំនួញរួមទាំងការលេងម៉ូតរថយន្តរបស់តារាចម្រៀងសុកពិសីនិងថៅកែអាចទិញលុយចូលគ្នាមុនពេលពួកគេដឹកដៃគ្នាចូលរូការជាមួយគ្នានៅពេលខាងមុខនេះផងដែរបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់នាំអរំបងប្អូនទាំងអស់គ្នាទៅជួបនឹងស្ដាប់នៅព័ត៌មានសិល្បៈទី3ដែលជាព័ត៌មានបញ្ចប់ទៅធ្វើជាពិធីករនៅក្នុងមង្គលការរបស់គេមកវិញលោកជាវណ្ណរិទ្ធ3ផ្កាទាំងបាច់មកដាក់លំអឡើងពេញផ្ទះបាទពិធីមង្គលការរបស់គ្រួសារលំដាប់អភិជន1បានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងកាលពីដើមខែកុម្ភៈឆ្នាំ2022ដោយគ្រប់គ្នាឃើញហើយមានការភ្ញាក់ផ្អើលនិងលន់មាត់សរសើរថាមិនធម្មតានោះទេដោយសារតែការតុបតែងក្នុងពិធីគឺពិតជាអស្ចារ្យបំផុតបាទការត្រៀមរៀបចំពិធីមង្គលការគឺលម្អសុទ្ធតែផ្កាគ្រប់ប្រភេទដេញពណ៌ចម្រុះគ្នាគួរជាទីគយគន់មិនចេះចំណាយនោះឡើយ
បាទភ្ញៀវកិត្តិយសដែលចូលរួមក៏សុទ្ធតែជាប្រមុខថ្នាក់ដឹកនាំជាន់ខ្ពស់ដែលញ៉ាំងឲ្យកម្មវិធីគឺកាន់តែពិសេសថែមមួយកម្រិតទៀតដោយឡែកកម្មវិធីអធិកធមមួយនេះក៏មានលោកជាវណ្ណរិទ្ធដែលជាពិធីករផងដែរបាទមានឈ្មោះថាជាអ្នកចូលចិត្តតុបតែងរៀបចំផ្ទះមួយរូបដែរនោះពេលឃើញទិដ្ឋភាពស្រស់បំព្រងពេញរោងមង្គលការហើយនោះលោកជាសុវណ្ណរិទ្ធមិនអាចទប់ចិត្តបាននោះទេដល់ថ្នាក់យកផ្កាពីកម្មវិធីទៅផ្ទះទៀតពេលកម្មវិធីចប់សពគ្រប់ពិធីកររួមនេះបានបង្ហោះរូបជាច្រើនសន្លឹកដែលបញ្ជាក់ថាផ្កាដែលលោកបានមកពីរោងការត្រូវបានរៀបចំយ៉ាងមានសណ្ដាប់ធ្នាប់និងលម្អផ្ទះឲ្យលើកសម្រស់ថែមមួយកម្រិតទៀតបាទអ្នកណាក៏ដឹងដែរថាតារាប្រុសដែលមានកូនពីរគឺលោកជាវណ្ណរិទ្ធគឺមានចំណូលចិត្តខ្ពស់ទៅលើការតុបតែងសួនការដាំដំណាំរុក្ខជាតិនៅផ្ទះរបស់ខ្លួនទំលាប់មួយនេះដែលលោកតែងតែធ្វើជាប្រចាំក្រោយពេលទំនេរពីការងារផងដែរបាទសម្រាប់ព័ត៌មានសិល្បៈទី3នេះខ្ញុំបានសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្រក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ